បាទជម្រាបសួរនិងសួស្តីបងប្អូនទាំងអស់គ្នាណាគ្រូសូមនាំបងប្អូនទាំងអស់គ្នាទៅសិក្សាពីចំណាយទាំងអស់គ្នាថ្ងៃនេះគ្រូនឹងនាំបងប្អូនទាំងអស់គ្នាទៅសិក្សាមុខវិជ្ជាប្រវត្តិវិទ្យាពិសេសបងប្អូនថ្នាក់ទី9ណាអញ្ចឹងថ្ងៃនេះលោកគ្រូសូមណែនាំបន្តិចលោកគ្រូឈ្មោះញ៉ាំសុជាតិជាគ្រូបង្រៀនមុខវិជ្ជាប្រវត្តិវិទ្យានៅវិទ្យាល័យប្រសិទ្ធសវ័តក្នុងកម្មវិធីសាលារៀនចំនួនថ្មីថ្ងៃនេះលោកគ្រូនឹងនាំបងប្អូនទាំងអស់គ្នាពិសេសបងប្អូនថ្នាក់ទី9ទៅសិក្សាមុខវិជ្ជាប្រវត្តិអញ្ចឹងសូមស្វាគមន៍ថ្នាក់វត្តជាទាំងអស់គ្នាណាជាបន្តលោកគ្រូនឹងនាំបងប្អូនទាំងអស់គ្នាទៅសិក្សាមេរៀនប្រវត្តិជាបន្តទៀតនៅក្នុងចំពុះទី1ដែលនិយាយអំពីសង្គ្រាមលោកនិងអង្គការរក្សាសន្តិសុខថ្ងៃនេះយើងបន្តទៅមេរៀនទី2របស់យើងនៅក្នុងចំណងជើងថាសន្តិភាពនិងសង្គមប្រជាជាតិអតីតមេរៀនទី2នេះតទៅជាមួយអង្គការសង្គមប្រជាជាតិឬគេហៅថាសន្តិភាពនោះក៏កើតឡើងយ៉ាងដូចម្ដេចនៅពេលដែលសង្គ្រាមលោកដល់ទី1ត្រូវបានបញ្ចប់បាទចំពោះក្រុមសារសំខាន់ថ្ងៃនេះលោកគ្រូនឹងលើកឡើងតទៅជាមួយនឹងអតិពលនៃសង្គ្រាមលោកដល់ទី1និងសន្តរកថារបស់លោកវ៉ូលត្រូវីលសិនអរគុណអញ្ចឹងជាមេរៀនរបស់យើងដែលលោកគ្រូនឹងបង្ហាញបងប្អូនទាំងអស់គ្នានៅក្នុងម៉ោងនេះទាំងអស់គ្នាជាបន្តលោកគ្រូនឹងនាំបងប្អូនទាំងអស់គ្នាទៅសិក្សាណាប៉ុន្តែលោកគ្រូនឹងមានសំណួរមួយសួរទៅបងប្អូនទាំងអស់គ្នាដើម្បីបងប្អូនទាំងអស់គ្នាពិចារណាថាតើបងប្អូនយល់យ៉ាងណាចំពោះសំណួរដែលលោកគ្រូបានដាក់នេះណាអញ្ចឹងនាំបងប្អូនអស់ទៅមើលទៅអស់គ្នាតាមម្ដងបាទសំណួរមួយនេះណាអញ្ចឹងបងប្អូនគិតមើលមើលថាតើសំណួរលោកគ្រូនេះអាចសួរថាម៉េចតើអញ្ចឹងលោកគ្រូអានសំណួរឲ្យស្ដាប់តែម្ដងលោកគ្រូបានសួរថាតើសង្គ្រាមលោកលើកទី1ដែលកើតឡើងពីឆ្នាំ1914រហូតដល់ឆ្នាំ1918បានជាអតិពលអ្វីខ្លះសម្រាប់ពិភពលោកអូនចារណាបន្តិចមើលអតីតសង្គ្រាមលោកទី1ហ្នឹងហើយដែលបានកើតឡើងរយៈពេល4ឆ្នាំនេះតើវាបានជាអតិពលអ្វីខ្លះទៅដល់ពិភពលោកបងប្អូនគ្នាសាកចារណាបងប្អូនគ្នាណាអញ្ចឹងដើម្បីបងប្អូនបងប្អូនគ្នាអាចយល់ច្បាស់និងអាចស៊ីជម្រៅទៅកាន់ខ្លឹមសារនៃសំណួរនេះលោកគ្រូសូមនាំបងប្អូនទៅសិក្សាពីមេតិការមេរៀនបងប្អូនតែម្ដងតើមេតិការយើងថ្ងៃនេះយើងនឹងសិក្សាអំពីអ្វីបាទនេះគឺជាមេតិការរបស់ពួកយើងសម្រាប់ការសិក្សាមេរៀនទី2ក្នុងម៉ោងទី1នេះដែលនិយាយអំពីគេហៅថាសន្តិភាពនិងអង្គការរក្សាសន្តិភពសន្តិសុខគឺអង្គការសង្គមប្រជាជាតិនឹងឯងមេតិការរបស់យើងថ្ងៃនេះមាន3ចំណុចទាំងអស់គ្នាសំខាន់សំខាន់ណាមេតិការទី1គឺនិយាយអំពីអតិពលសិសេនៃសង្គ្រាមលោកទី1ចំពោះមេតិការទី2យើងនឹងសិក្សាអំពីដំណើរការរៀបចំសន្តិសញ្ញាសន្តិភាពចំពោះមេតិការទី3យើងនឹងសិក្សាអំពីសំណួរហាត់អតាមេតិការទី1ទី2និងទី3យើងនឹងសិក្សាអំពីខ្លះនៅខាងតែលម្អិតយើងនឹងចាំរងចាំមើលបន្តិចទៅតើយើងនឹងសិក្សាអ្វីទៅទៅលើមេតិការទី1ទាំងអស់គ្នាជាបន្តលោកគ្រូនឹងនាំបងប្អូនទៅសិក្សាអំពីមេតិការទី1ទាំងអស់គ្នាណាតទៅជាមួយនឹងអតិពលនៃសង្គ្រាមលោកលើកទី1តើបងនេះលោកគ្រូសូមបង្ហាញបងប្អូននៅរូបភាពមួយសិនតើតាជារូបភាពអ្វីសូមបងប្អូនទាំងអស់គ្នាកន្លែងមួយទាំងអស់គ្នាណាបាទនេះគឺជារូបភាពមួយដែលបង្ហាញអំពីមនុស្សមួយក្រុមដែលបានគេហៅថារួចរៀនមានជីវិតបន្ទាប់ពីសង្គ្រាមលោកលើកទី1ទៅបានបញ្ចប់ទៅអញ្ចឹងណាអញ្ចឹងមានវាហៅថាភាពរខេក្រខាអសល់តាជាកុមារកំព្រាដែលបាត់បង់ឪពុកម្ដាយឃើញមានតតិហេតុម្នាក់ទៀតដែលនៅអមជុំវិញកុមារនឹងឯងអញ្ចឹងជាភាពទុក្ខរគុណមួយដែលបានកើតឡើងនៅក្នុងចន្លោះសង្គ្រាមលោកលើកទី1ដែលបានបន្សល់ទុកនៅកុមារកំព្រាយ៉ាងច្រើនអាណាចមែនទែនណាតើតោះជាមួយនឹងរូបភាពទី2តើអ្នកនេះទៅមើលរូបភាពទី2បន្តិចណាតើជារូបភាពអ្វីបាទនេះនេះគឺជារូបភាពទី2ដែលលោកគ្រូបានដាក់មកដែលសិក្សាអំពីសង្គ្រាមលោកលើកទី1នឹងឯងលោកគ្រូមានរូបភាព2តើតោះជាមួយរូបភាពគេហៅថាមុនសង្គ្រាមលោកលើកទី1និងរូបភាពមួយទៀតបន្ទាប់ពីសង្គ្រាមលោកលើកទី1ត្រូវបានបញ្ចប់ទៅអញ្ចឹងយើងបើដូចយើងបានដឹងហើយសង្គ្រាមលោកលើកទី1គឺបង្កឡើងដោយគេហៅថាចក្រភពអូទ្រីហង្គ្រីបង្កសង្គ្រាមជាមួយនឹងពួកសាប៊ីដែលមានអាល្លឺម៉ង់នៅពីក្រោយខ្នងនឹងឯងអញ្ចឹងតើតើនៅពេលដែលសង្គ្រាមលោកលើកទី1បានបញ្ចប់ទៅនឹងឯងមានអីកែប្រែប្រួលខ្លះយើងទៅមើលរូបភាពទី2ណាចឹងយើងមើលឃើញរូបភាពទី1ទេរូបភាពទី1គឺសំខាន់សម្ដៅទៅលើប្រទេសអាល្លឺម៉ង់និងប្រទេសអូទ្រីហង្គ្រីដែលជាប្រទេសដែលមានផ្ទៃដីធំមែនទែនប៉ុន្តែនៅពេលបញ្ចប់សង្គ្រាមលើកទី1ទៅនឹងឯងគឺទឹកដីអាល្លឺម៉ង់សល់បន្តិចដែរហើយទឹកដីរបស់អូទ្រីហង្គ្រីទៅបានបែងចែកជា3ចំណែកចែកទៅជាអូទ្រីចែកទៅជាហង្គ្រីចែកទៅជា
របស់សហរដ្ឋអាមេរិកដែលបានបង្កើតនៅគេហៅថា
ខ្លឹមសារសំខាន់សំខាន់ដែលគាត់បានចាយនៅក្នុងសន្ទរការរបស់លោកនឹងឯងនៅឆ្នាំ1918បន្ទាប់ពីសង្គ្រាមបានបញ្ចប់ទៅនឹងឯងអញ្ចឹងគាត់បានចាយគាត់បានថ្លែងនៅក្នុងសន្ទរការរបស់គាត់រហូតដល់14ខឯនោះចឹងក្នុង14ខនឹងឯងគឺមានចំណុចមួយដែលនិយាយអំពីការរៀបចំអង្គការសង្គមប្រជាជាតិចឹងហើយបានជាក្រោយសង្គ្រាមលោកលើកទី1នឹងឯងបានបញ្ចប់ទៅប្រទេសចំនួន32ប្រទេសនឹងឯងបានសហការគ្នាមួយប្រទេសគ្នាបានបង្កើតជាអង្គការសង្គមប្រជាជាតិមួយឡើងនៅក្នុងចន្លោះដំណាក់កាលមួយនឹងណាចឹងហើយបានជាលោកវូជូវូសុននេះឯងគឺជាមនុស្សម្នាក់ដែលមានអធិបុលខ្លាំងនៅក្នុងសង្គ្រាមលោកក្នុងនៅពេលដែលសង្គ្រាមលោកលើកទី1ត្រូវបានបញ្ចប់ហើយគាត់ជាមនុស្សម្នាក់ដែលបានអាចថាបងថ្លែងសន្ទរកថាដែលសន្ទរកថារបស់គាត់នឹងអាចជាអធិពលដល់ការបង្កើតសន្ធិសញ្ញាផ្សេងៗដើម្បីបញ្ចប់សង្គ្រាមលោកលើកទី1ណាបងប្អូនអញ្ចឹងយើងទៅមើលបំណកស្រាយតាមតែម្ដងទៅតជាមួយនឹងគេហៅថាបំណកស្រាយទៅតជាមួយសន្ទរកថារបស់លោកអ៊ូតូវីសុននឹងដំណើរការរៀបចំសន្ធិសញ្ញាផ្សេងៗនៅក្នុងចន្លោះសង្គ្រាមលោកលើកទី1ហ្នឹងឯងបាទនេះនេះគឺជាបំណកស្រាយដែលនិយាយអំពីហេតុថាសន្ទរកថារបស់លោកវូទ្រូវីលសុនដែលជាប្រធានតំណាងទី28របស់សហរដ្ឋអាមេរិកបាទអញ្ចឹងនៅថ្ងៃទី5នៅថ្ងៃទី8ខែមករាឆ្នាំ1918នឹងឯងបន្ទាប់ពីសង្គ្រាមបានបញ្ចប់ទៅលោកវីលសុនក៏បានសាយសន្ទរកថាដែលមាន14ខអញ្ចឹង14ខនឹងឯងគឺជាចំណុចដែលសំខាន់សំខាន់ដែលបានយកទៅពិចារណាយកទៅលើកដាក់លើកទៅពិភាក្សាគ្នាដើម្បីបង្កើតជាសន្ធិសញ្ញាផ្សេងៗដើម្បីបញ្ចប់សង្គ្រាមលោកលើកទី1ពិសេសយកទៅដាក់កម្រិតទៅលើប្រទេសដែលបានចូលរួមនៅក្នុងសង្គ្រាមលោកលើកទី1ពិសេសប្រទេសដែលជាប្រទេសអាល្លឺម៉ង់ប្រទេសអូទ្រីសហុងគ្រីតូគីនិងស្ថាជាប្រទេសដែលបានចូលរួមក្នុងសង្គ្រាមលោកលើកទី1ដែលជាសម្ព័ន្ធមិត្តជាមួយនឹងអាល្លឺម៉ង់នឹងឯងអញ្ចឹងហើយបានជាគេរៀបចំសន្ធិសញ្ញានឹងឡើងដើម្បីបញ្ចប់សង្គ្រាមលើកទី1ហើយសន្ធិសញ្ញាទាំងអស់ហ្នឹងឯងគឺបានថ្លែងនិងបានក្តោបយកអនុគេហៅថាក្តោបយកសន្ទរកថារបស់លោក Woodrow Wilson ហ្នឹងឯងនៅក្នុងទាំង14ខហ្នឹងឯងអញ្ចឹង14ខហ្នឹងមានដូចជាសន្ធិសញ្ញាសន្តិភាពសាធារណៈសេរីភាពដែនសមុទ្រការលុបចោលបាំងពុនកយការកាត់បន្ថយស្ពីវតការទាមទារសេរីភាពរបស់ប្រជាជនការដកខ្លួនចេញទឹកពីដីរុស្ស៊ីការជួសជុលប្រទេសបាល់សិកសុទ្ធសឹងថាជាចំណុចសំខាន់សំខាន់ដែលបានថ្លែងនៅក្នុងសន្ទរកថារបស់លោក Woodrow Wilson ពិសេសការកាត់ទឹកដីអាសានឡូរ៉ែនដែលជាទឹកដីមួយរបស់អាល្លឺម៉ង់ដែលបានឈ្នះសង្គ្រាមលោកទី1ហើយក៏បានប្រគល់ទៅឲ្យបារាំងវិញនៅក្នុងចន្លោះក្រោយសង្គ្រាមហើយបានបញ្ចប់ទៅនឹងឯងហើយទឹកដីតំបន់សានឹងអាសានឡូរ៉ែនឯងក៏បានក្លាយជាទឹកដីមួយដែលត្រូវបានរៀបចំដោយអង្គការសង្គមប្រជាជាតិបន្តទៀតណាអញ្ចឹងនេះគឺជាចំណុចទាំង8ដែលក្នុងចំណោម14ខទេគោលនៅបងប្អូនអរគុណទៅមើលចំណុចផ្សេងផ្សេងទៀតដែលយើងបន្តពីចំណុចទី9ខទី10ខទី9របស់សន្ទរកថារបស់លោក Woodrow Wilson ទៅអរគុណបាទនេះអញ្ចឹងសន្ទរកថារបស់លោក Woodrow Wilson គឺមាន14ខណាអញ្ចឹងទី1ដល់8គឺបានបង្ហាញមិញហើយជាចំណុចទី9ដែលនិយាយអំពីព្រំប្រទល់ប្រទេសអ៊ីតាលីពាក់ព័ន្ធទៅនឹងសញ្ជាតិនេះនេះណាតើតើតើជាមួយនឹងខទី10និយាយអំពីស្វ័យភាពជនជាតិអូទ្រីហុងគ្រីទី11និយាយអំពីផ្លូវចូលទៅកាន់សមុទ្រសាប៊ីទី12និយាយអំពីយ៉ាហូអូតូម៉ង់ទី3និយាយអំពីសមុទ្រនៅប្រទេសប៉ូឡូននិងទី14និយាយអំពីអង្គការសង្គមប្រជាជាតិអញ្ចឹងហើយចំណុចទី14នឹងឯងជាចំណុចដែលសំខាន់មែនទែនដែលធ្វើឲ្យអង្គការសន្តិភាពមួយបានបង្កើតជារូបរាងឡើងនៅក្នុងឆ្នាំ1919នៅពេលដែលសង្គ្រាមលោកលើកទី1បានបញ្ចប់ទៅនឹងឯងណាអញ្ចឹងហើយដល់យើងមើលឃើញទៅតតងជាមួយនឹងសន្ទរការរបស់លោក Woodrow Wilson នឹងឯងគឺបាននាំមកហាននាំមកនៅសន្ធិសញ្ញាសន្តិភាពជាច្រើនដែលបានបង្កើតឡើងនៅក្រោយសង្គ្រាមលោកទី1នឹងឯងតែប្រើពេលរហូត16ខែដើម្បីបញ្ចប់នៅសន្ធិសញ្ញាសិសិនឹងឯងចុងក្រោយសន្ធិសញ្ញានឹងក៏បានបញ្ចប់នៅក្នុងខែមិថុនាឆ្នាំ1919ដែលដើមដល់តាំងពីខែមករាមកឯងណាចុងក្រោយបានជាសន្ធិសញ្ញាច្រើនរបស់បញ្ចប់ហើយត្រូវបានចុះលេខានៅបណ្ដាប្រទេសដែលជាអ្នកពាក់ព័ន្ធក្នុងសង្គ្រាមលោកលើកទី1ទាំងអស់បាទនេះគឺជាមេតការចុងក្រោយដែលលោកគ្រូនឹងបង្ហាញបងប្អូនទាំងអស់គ្នាតទៅជាមួយនឹងមេរៀនទី2តទៅជាមួយនឹងសន្តិភាពនិងសង្គមប្រជាជាតិបាទទាំងអស់គ្នាជាបន្តលោកគ្រូនឹងបងប្អូនទាំងអស់គ្នាទៅសិក្សាសំណួរបង្ហាត់ទាំងអស់គ្នាលោកគ្រូបានដាក់សំណួរបង្ហាត់ចំនួន3សម្រាប់ថាបងប្អូនទាំងអស់គ្នានឹងអាចពិចារណានិងឆ្លើយសំណួរបង្ហាត់ទាំង3នឹងបានត្រឹមត្រូវទាំងអស់គ្នាបាទនេះគឺជាសំណួរទី1ណាទាំងអស់គ្នាអញ្ចឹងលោកគ្រូបានសួរថាក្រោយសង្គ្រាមលោកលើកទី1តើសម្ព័ន្ធមិត្តរបស់អាល្លឺម៉ង់មួយណាដែលបាន
ត្រូវបានដួលរលំទាំងស្រុងបាទបងប្អូនលោកក្នុង slide មុនលោកបានបង្ហាញបងប្អូនទាំងអស់គ្នាហើយអំពីរូបភាពផែនទី1និយាយអំពីមុនសង្គ្រាមលោកនិងក្រោយសង្គ្រាមលោកណាចឹងលោកគ្រូក៏ឲ្យចំណាយបងប្អូនទាំងអស់គ្នា4ដែរដើម្បីបងប្អូនពិចារណានិងអាចជ្រើសរើសចំណាយដែលត្រឹមត្រូវមួយដើម្បីផ្ទៀងផ្ទាត់ចំណាយដែលត្រឹមត្រូវរបស់លោកគ្រូទាំងអស់គ្នាណាចឹងក្រោយសង្គ្រាមលោកលើកទី1បានបញ្ចប់ទៅសម្ព័ន្ធមិត្តរបស់អាលម៉ង់ដែលបានដួលរលំទាំងស្រុងនឹងឯងគឺមានឈ្មោះថាចំណាយកគឺចក្រភពរុស្ស៊ីណាចំណាយកនឹងឯងអំពីចំណាយកចក្រភពអង់គ្លេសចំណាយកចក្រភពអូទ្រីហុងគ្រីចំណាយកចក្រភពអូតូម៉ង់បាទគ្នាអញ្ចឹងចំណាយបងប្អូនអាចជ្រើសរើសបានមួយណាក្នុងចំណោមចំណាយទាំង4ហ្នឹងដែលមានត្រឹមត្រូវតែមួយគត់មានកមានខមានកនិងមានខហ្នឹងណាអញ្ចឹងលោកគ្រូសូមបង្ហាញចំណាយដែលត្រឹមត្រូវតែម្ដងសង្ឃឹមថាបងប្អូនអាចឆ្លើយត្រូវណាចឹងតតងជាមួយនឹងក្រោយសង្គ្រាមលោកដ៏ទី1បានបញ្ចប់ទៅសម្ព័ន្ធមិត្តរបស់អាលម៉ង់ដែលជាប្រទេសអូទ្រីសហុងគ្រីនឹងឯងត្រូវបានដួលរលំទាំងស្រុងតែម្ដងដោយសារតែសម្ព័ន្ធមិត្តរបស់ប្លុកអនុសញ្ញាត្រីភាគីដែលមានអង់គ្លេសមានបារាំងមានរុស្ស៊ីមានសាអាមេរិកដែលបានចូលរួមក្នុងសង្គ្រាមលោកលើកទី1នឹងឯងណាជាបន្តលោកគ្រូនាំបងប្អូនទៅមើលសំណួរពង្រឹងវិធីទី2បាទលោកគ្រូបានសួរថាមុនសង្គ្រាមលោកលើកទី1តើប្រទេសណាដែលធ្លាប់ជាកូនបំណុលរបស់អឺរ៉ុបណាប៉ុន្តែបានប្រែក្លាយខ្លួនទៅជាប្រទេសមហាអំណាចដាក់សំណួរលោកគ្រូយល់ទេចឹងលោកគ្រូសុំសង្ខេបបន្តិចទៅតទៅជាមួយនឹងចំណុចនេះណាចឹងលោកគ្រូចង់ដឹងថាតើក្រោយសង្គ្រាមលោកលើកទី1នឹងប្រទេសណាដែលធ្លាប់ជាកូនបំណុលរបស់ពួកអឺរ៉ុបប៉ុន្តែក្លាយទៅជាប្រទេសមហាអំណាចនៅពេលដែលសង្គ្រាមបានបញ្ចប់ទៅចឹងលោកគ្រូឲ្យចម្លើយ4ណាបងប្អូនគ្នាចម្លើយកប្រទេសរុស្ស៊ីចម្លើយខប្រទេសជប៉ុនចម្លើយកប្រទេសអ៊ីតាលីនិងចម្លើយខប្រទេសអាមេរិកសង្ឃឹមថាបងប្អូនអាចជ្រើសចម្លើយដែលត្រឹមត្រូវហើយណាព្រោះជាសំណួរមួយដែលលោកគ្រូបានបង្ហាញពីមុនហើយព្រោះនៅពេលដែលសង្គ្រាមបានបញ្ចប់ទៅប្រទេសមួយចំនួនបានកេងយកប្រយោជន៍យ៉ាងច្រើនពីសង្គ្រាមលោកលើកទី1ហើយបានក្លាយទៅជាប្រទេសមហាអំណាចនៅពេលនោះប៉ុន្តែប្រទេសមួយនឹងឯងធ្លាប់ធ្វើជាប្រទេសដែលជាកូនបំណុលរបស់ពួកអឺរ៉ុបណាអតាជាប្រទេសណាបាទអញ្ចឹងលោកគ្រូសូមបង្ហាញចម្លើយតែម្ដងចម្លើយដែលត្រឹមត្រូវគឺចម្លើយខបងប្អូនគ្នាណាអញ្ចឹងប្រទេសសហរដ្ឋអាមេរិកនឹងឯងគឺជាប្រទេសមួយដែលធ្លាប់ក្លាយជាកូនបំណុលរបស់ពួកអឺរ៉ុបនៅក្នុងមុនសង្គ្រាមលោកទី1ប៉ុន្តែក្រោយសង្គ្រាមលោកទី1បានបញ្ចប់ទៅនៅឆ្នាំ1918អាមេរិកក៏បានក្លាយជាប្រទេសមហាអំណាចមួយនៅសារ៉ាននៅទ្វីបអាមេរិកខាងជើងបងប្អូនគ្នាចំណែកជាងជាចំណាយដែលត្រឹមត្រូវអរគុណណាជាបន្តយើងទៅមើលស្នូហាត់ទី3ទាំងអស់គ្នាណាចឹងលោកគ្រូបានសួរថាតើលោកទ្រូវីសុនជាអ្នកណាស្នូមួយនេះសង្ឃឹមថាបងប្អូនអាចឆ្លើយទៅរួចណាចឹងតើលោកទ្រូវីសុនជាអ្នកណាលោកគ្រូឲ្យចំណាយទាំងអស់គ្នា4ចំណាយចំណាយកជានាយរដ្ឋមន្ត្រីអង់គ្លេសចំណាយខជាប្រធានាធិបតីបារាំងចំណាយកជាប្រធានាធិបតីរុស្ស៊ីចំណាយខជាប្រធានាធិបតីអង់គ្លេសណាបងប្អូនគ្នាចឹងចំណាយរបស់លោកគ្រូមាន4ចំណាយគឺជានាយករដ្ឋមន្ត្រីអង់គ្លេសផងជាប្រធានាធិបតីបារាំងផងជាប្រធានាធិបតីរុស្ស៊ីផងនិងជាប្រធានាធិបតីអង់គ្លេសផងបងប្អូនគ្នាអត្រាចំណាយណាមួយដែលត្រឹមត្រូវត្រង់ចំណុចនេះណាចឹងលោកគ្រូសុំកែចម្លើយបន្តិចត្រង់ចម្លើយខណាចឹងចម្លើយខនឹងឯងជាប្រធានាធិបតីរបស់សារ៉ាន់អាមេរិកចឹងចម្លើយដែលត្រឹមត្រូវបងប្អូនគាត់ថាចម្លើយណាមួយបាទចម្លើយត្រឹមត្រូវគឺចម្លើយខបាទណាចម្លើយខនឹងឯងគឺជាចម្លើយត្រឹមត្រូវដោយសារតែអីដោយសារតែចម្លើយនឹងគឺជាចម្លើយដែលជាតួនាទីរបស់លោកវូទ្រូវីលសុនដែលជាប្រធានាធិបតីរបស់សារ៉ាន់អាមេរិកដែលជាប្រធានាធិបតីទី28របស់សារ៉ាន់អាមេរិកបាទណាចឹងជាសំណួរដែលបង្ហាញអំពីលោកវូទ្រូវីលសុនដែលជាប្រធានាធិបតីរបស់សារ៉ាន់អាមេរិកនៅឆ្នាំ1914ដល់18ហ្នឹងឯងណាជាបន្តតទៅជាមួយចំណុចអស់នេះលោកគ្រូមានតែប៉ុណ្្នឹងទេសំណួរទាំង3ហ្នឹងសង្ឃឹមថាបងប្អូនអាចឆ្លើយត្រូវចឹងចុងក្រោយលោកគ្រូអត់មានពាក្យអីទេមានតែអរគុណច្រើនសម្រាប់បងប្អូនទាំងអស់គ្នាដែលបានចូលរួមឆ្លើយចូលរួមស្ដាប់ចូលរួមមើលណាទាំងអស់គ្នាចុងក្រោយលោកគ្រូសូមថ្លែងអរគុណទាំងអស់គ្នាសូមអរគុណច្រើនសូមជម្រាបលា